ប្រត់ចេញអំពីអីសីចូលទៅក្រុងបូរីរាជទីនេះដោយដើមព្រះអង្គលើកំលើកកំបងប្រណំសំដែងប្រវោរាជាមេតាបិតាក្រាបទូដូក្រាបទូដោះសាដោយនៅប្របាននៅបាទព្រះគាថាដូច្នេះថា ធម្មេនរជាងការិណាការិនតាំងរដ្ឋាពពាជយាតិមੰអបបិទ្ធព្រះអង្គដ៏ជាក្សត្រធំឧត្តមប្រសើរដើមឡើយព្រះអង្គទ្រង់ព្រះមេត្តាប្រោសប្រានព្រះរាជទានឲ្យក្រុងស្វេតឆត្ររាជរដ្ឋបុរីឲ្យស្រដីទូលមានអល់អអាណាប្រជានៅរានៅកៅពុំឲ្យធ្វើក្រៅព្រះរាជក្រឹត្យខុសនឹងព្រះរាជ អាជ្ញាហើយព្រះអង្គថាអស់អាណាប្រជានារាទាំងឡាយសឹងតែក្តៅក្រហាយគេខាងនឹងអញខ្ញុំជាអថាតបតអញខ្ញុំឲ្យដំរីមង្គលទៅជាទានឧត្តមជាបរមទានទើបគេនាំគ្នាបំបបងឲ្យប្រត់ប្រានីរាជាចោលរាជសម្បត្តិចាត់ចេញមក អញខ្ញុំខំដើរជ្រុលជ្រុលជ្រុលជ្រៅមកនៅនាព្រៃអាយឆ្ងាយជាក្រៃសន្មតថាឋានស្ងាត់ជាឋានស្ងាត់ហើយបបិទ្ធអម្ចាស់ហើយឥឡូវនេះព្រះអង្គទ្រង់ព្រះចិន្តាដោយម្ដេចក៏បានជាស្ដេចមានមកអារតនាអញខ្ញុំឲ្យទៅថាឲ្យទៅដែលជាអ្នកខំពុំត្រូវឲ្យទៅសោយរាជសម្បត្តិដោយអំពីដើមវិញខ្ញុំអម្ចាស់ពុំពេញចិត្តឡើយអណ្ដាប់នៅព្រះបាទក្រុងស្រីសញ្ជ័យមានបានទ្រង់ស្ដាប់សេចក្តីនៃព្រះរាជបុត្រាព្រះមហាវេស្សន្តរខតិយៈមេខតិយៈមហាឫសីព្រះអង្គតបសេចក្តីស្នងព្រះរាជអង្គការដូច្នោះហើយពុំលងឡើយព្រះអង្គត្រេះរិះរកមករហាបណ្ដាលដើម្បីឲ្យមានឲ្យព្រះរាជបុត្រទុនព្រះតីទើបមានព្រះបន្ទូលសូត្រនៅបាទព្រះគាថាដូច្នេះបតាហើយកូនស្ងួនសំឡាញ់តែមួយជាត្រួយត្របណ្ដូលពន្លកពពន្លកឬហរតីបីដូចនៃនាមមាសឪពុកឲ្យហេតុត្បិតបៃតានេះធ្វើឲ្យមានសេចក្តីអំពុលទុកទោពុំសុខសប្បាយចេញមកនៅព្រៃអាយនេះព្រាត់ប្រាសតែព្រោះតែជឿពាក្យអ្នកស្រីពីរាវាញុះញង់ឲ្យបំបបងកូនស្ងួនចេញមកនៅភ្នំគ្រីពងគាត់កំសត់តែ4អង្គតាតឲ្យកូនស្ងួនសម្លាញ់ឪពុកឲ្យទោសទាំងនោះគួរខុសណាស់ហើយតាមតែអ្នកអត់ទោសប្របៃតានាកាលគ្រាឥឡូវនេះអង្គព្រះបាទស្រីសញ្ជ័យមានព្រះរាជអង្គការតែម្ល៉េះហើយហើយព្រះអង្គក៏លើករាជសម្បត្តិថ្វាយព្រះរាជអង្គការអរោះហើយមានព្រះបន្ទូលថាមនាលកូនស្ងួនសម្លាញ់ពេញចិត្តស្មើជីវិតនៃព្រះបិតាបើបុត្រឯណាកើតមកជាបុរសរត់ឥតសង្ស័យនៅនាលោកីមានសេចក្តីឧស្សាហ៍ពំកិតជីវិតកាត់ចិត្តចេញមកជំរះទុក្ខសោករោគភ័យក្តីមន្ទិលក្នុងប្រាណតាស្មាហេតុនោះបើពុំកកំបីមានចិត្តខឹងជាគំនុំចងទោសានុទូផងទាំងឡាយចូលធ្វើតាមរាជតាមពាក្យតាមពាក្យបៃតាលាចេញអំពីភេតបចូលកូនប្រូអ្នកទ្រង់ក្រងរាជសម្បត្តិរាជឋានតាមបុរាណប្រពៃណីអំពីដើមរៀងមកឲ្យផ្សេងផ្សាននឹងបានជាទីពុំអ្នកព្រានព្រឹត្តបណ្ឌិតកវីមុខមន្ត្រីអាមាត្យនៅអរិពលសកលយោធា ផងស្នងបៃតានៅនាគ្រានេះឯងអងសម្ដេចព្រះមហាវេស្សន្តរបវរពុទ្ធង្គោមណ្ឌលជនវង្សកាលដែលព្រះអង្គនឹងទទួលយករាជសម្បត្តិតែចាំប្រចាំក្រាលនៅអក្រាបទូលស្នងព្រះរាជអង្គការសម្ដេចព្រះវររាជបិតាឲ្យបានអស់មន្ទិលវិភៈសង្ស័យឯព្រះបាទស្រីសញ្ជ័យក៏ស្រមែងជាអង្វរលួងលោមពុំឲ្យអន់អាក់ទៅសម្ដេចព្រះវរជាបុត្រព្រះរាជបុត្រទទួលអញ្ជើញតាមព្រះរាជអង្គការត្រាស់ថាសាធុសាធុសាធុកាលនោះឯអអាមាទាំង60000ដែលកើតរួមថ្ងៃជាមួយនឹងព្រះអង្គលោកបានឮសេចក្តីថាព្រះអង្គទទួលហើយអញ្ជើញដូចដូច្នោះហើយសហជាតិអាមាទាំងនោះលើកកកំលើកកប្រណម្យថ្វាយបង្គំព្រះបរមរាជាក្រាបទូលថាមហារាជាបបិទ្ធព្រះអង្គដ៏ទ្រង់នៅគុណាធិរេកជាឯកលើត្បូងយើងខ្ញុំអម្ចាស់ហើយអញ្ជើញព្រះអង្គទៅស្រោចស្រង់នៅទឹកអបត្រឡប់នៅកន្តពិដោតបន្ទោបងនៅញើសក្អែលក្តៅក្រហាយឲ្យសបាយព្រះអង្គស្រេចហើយអញ្ជើញស្ដេចទទួលយកឆ្វេតឆ័ត្ររាជសម្បត្តិស្ថិតនៅជាអម្ចាស់នៃយើងខ្ញុំមករីព្រះបរមពោធិសត្វខត្តិយៈវងទ្រង់នៅកតិកាព្រះអង្គទ្រង់ត្រាស់ថាឲ្យអាមាត្យទាំងឡាយហើយចូលឈប់បន្តិចសិនទើបព្រះអង្គស្ដេចចូលទៅក្នុងព្រះបរមសាលាផ្លាស់អស់គ្រឿងព្រះអំពរអិសីចេញអំពីព្រះអង្គហើយស្ដេចទ្រង់ព្រះហោះព្រះភ័ស្តុព្រះភូសាបរិសុទ្ធប្រដូចនៅពណ៌សាំងរួចស្រែកស្ដេចចេញមកគង់នាមុខព្រះអាស្រមហើយស្ដេចធ្វើប្រទក្សិណព្រះបរមសាលាបីជុំទើបមានព្រះបន្ទូលថាអះអោព្រះបរមសាលាអើយទីជាទីពឹងអាស្រ័យនៃយើងប្រមាណបាន9ខែនិង15រាត្រីទើបបានសាងព្រះបារមីសមណធម៌បានឲ្យសម្រេចឲ្យសម្ដេចព្រះមេត្រីនៅព្រះរាជបុត្រាបុត្រីទៅជាទានលោកក៏ក្រើកទៅដល់ភគវៈព្រំនៅអស់ទេវតាសពឋានព្រោះត្បិតយើងបានអាស្រ័យព្រះបរមសាលានេះឯងជាលំនៅអំពីនេះទៅហើយសំព្រះបរមសាលានេះនឹងនៅទំនេរអត់អ្នកអាណាមួយនៅឡើយអោម្លេះហើយសត្វទាំងឡាយនឹងមកយាយីរីឯព្រះកុដក៏នឹងស្ងាត់ជ្រងំពុំមានអ្នកអភិភៈរក្សាម្ល៉េះហើយសំនឹងបាក់ទ្រុឌទ្រោមនៅទៅជាអាសាអត់ការទើបព្រះអង្គលើកកំបងបវរដាក់លើព្រះកេវិសេសបង្គំដោយបញ្ចប្រដិស្ថាននៅខាងមុខព្រះបរមសាលាហើយព្រះអង្គស្ថិតនៅនាឋាននោះឯងចឹងហើយញោមយល់ទេយល់ទេអត់ដូចនៅក្នុងសាលានឹងចឹងណាព្រះអង្គនៅរាល់ថ្ងៃបានផ្ញើទានអស់រយៈកាលនៅនឹងប្រហែលថ្ងៃប្រហែលខែ 9ខែ 9ខែ បាទ 9ខែ15ថ្ងៃ ថាលឺលឺមើលម្ដងទៀតហ្នឹងហើយចាំមក9ខែ15រាត្រី15ថ្ងៃ ព្រះអង្គបានឲ្យអីខ្លះឲ្យអី ឲ្យបុណ្យឲ្យកូន អស់ព្រះធម៌ ទៅទៀនឲ្យបុណ្យឲ្យកូនដែរ ដាក់ទានបត់នោះនិងភរិយានោះណកម្រើកដល់ទៅវគ្គព្រហ្មមកណចឹងហើយដែលព្រះអង្គលាសាងពភ្នោះនេះណាលាពីភ្នោះនឹងទៅប្រតិសិនជុំវិញ3សាលាដែលកន្លែងធ្លាប់នៅមនុស្សយើងនឹងមិនងាយទេណាប្រុចក៏រត់ទៅតិចទៅសឹកឯណាមកបាត់ប្រុយតែប្រហែលឆ្នាំ8 9ឆ្នាំនៅនឹងរស់នៅនឹងសោះណាបាត់ បាត់សត្វ តែគុណក៏អត់ទៅម៉ែទៅវិញសួរគាត់ អឺអញ្ចឹងហើយបានថាអឺយើងមុនទៅគេលាឲ្យស្រួលបួលហើយគេប្រតិសិនបីជុំកន្លែងដែលធ្លាប់រស់ធ្លាប់នៅទី1មួយទៀតនៅក្នុងច្បាប់នោះទោះកន្លែងនឹងមានអាស្រូវ វត្ត យ៉ាងណាពេលដែលគេទៅគេមិនដែលនិយាយកន្លែងហ្នឹងអាក្រក់ទេណាជួនកាលយើងទៅហើយយើងយើងនៅមិនតាន់ទៅជួនកាលយើងនៅហើយយើងនិយាយកន្លែងហ្នឹងអាក្រក់អាហ្នឹងកាន់តាអន់ជាងសត្វទៅទៀតបើមនុស្សដែលចេញហើយហើយនិយាយវានិយាយអាក្រក់ក៏មិនល្អដែរតែវាគ្រាន់បើជាជាងអាមិនតាន់ចេញហើយនៅនឹងទៅនិយាយអាក្រក់ពីនឹងទៅប្រាប់អ្នកដទៃអានឹងអន់ជាងសត្វទៅទៀតគេថាមានភ្នែកតែដូចអត់ភ្នែកហ្នឹងហើយអញ្ចឹងបានថាព្រះអង្គលោកសំដែងនៅក្នុងវិន័យនោះលោកឥឡូវអាត្មាគាត់ទៅយកកន្លែងនេះពេលដែលព្រះអង្គចេញទៅព្រះអង្គស្រណោះលើកដៃប្រណម្យបង្គំមែនទេព្រះវេស្សន្តរលោកបានសម្រេចប៉ុណ្្នឹងហើយណាលោកនៅប្រណម្យអាណិតបរមសាលាដែលធ្លាប់រស់នៅហ្នឹងប្រតិបីជុំហើយអធិដ្ឋានហើយថាអត់ពីយើងទៅបានពីណាបបោសម្អាតបានពីណាថែឃើញទេពេលដែលយើងនៅយើងបានថែអ្នកខ្លះទៅអត់ថែទេអាហ្នឹងទៀតនៅអត់ថែអត់បបោអត់ជូនទេទៅបលាក់អីហ្នឹងថាអូអានោះមកអូកខ្វក់ណាស់ចេះថាតែអត់ចេះធ្វើអាហ្នឹងអន់ណាស់បាទនឹងហើយងាកមកថាបរមសាលាហ្នឹងណាពិតមែនទ្រុឌទ្រោមសពថ្ងៃនៅគ្រឹះរាប់រាប់កោឆ្នាំហើយណារាប់លានឆ្នាំហើយនៅមានគ្រឹះពួកអ្នកព្រានព្រៃវាដើរទៅ3ខែនាដើរទៅដល់ភ្នំគិរីវង្គតអាត្មាបានតែឃើញទេតែចង់ទៅអត់មានផ្លូវទៅមកចុះដូចក្នុងសភៅហ្នឹងមកចុះខ្លួនទៅទេមិនរាជរដ្ឋាភិបាលពិភពលោកមិនឲ្យកាប់មិនឲ្យកាប់ទេឲ្យទុកធាតុដើមអញ្ចឹងនាំគ្នាទៅមានសត្វសាហាវច្រើនណាស់គ្រោះថ្នាក់ណាស់ហើយគេទៅវិចបាយវិចទឹកដើម3ខែបានដល់កន្លែងហ្នឹងប៉ុន្តែគេថានៅមានគ្រឹះនៅមានគ្រឹះដូចដូចភ្នំយើងអញ្ចឹងណានៅអញ្ចឹងភ្នំញោមឃើញភ្នំរាល់ថ្ងៃហ្នឹងតាំងពីព្រះទី1មកក្នុងផតកៈហ្នឹងណាមកដល់ព្រះទី4នេះមិនភ្នំទៅថ្ងៃណោះចំនួនព្រះសំណាក់គោដំ2500អ2560ឆ្នាំហ្នឹងទេណាមិនអាយុ2560ឆ្នាំហ្នឹងទេរាប់លានឆ្នាំទៅពីមុនមកហើយភ្នំអស់ហ្នឹងតែញោមឃើញហ្នឹងមកយូរហើយយើងនឹងក្រោយក្រោយមកទេហើយចង់សម្ដែងថាព្រះអង្គលាត្រឹមត្រូវហើយប្រតិសិនធ្វើកន្លែងដូចមានអារម្មណ៍សំណោះសំណោកមានកាត់តែញូដឹងគុណកន្លែងដែលធ្លាប់រស់នៅញាតិញោមមើលចាស់ចាស់នៅស្រុកយើងណាបើគាត់ទៅតំបន់ណាហើយគាត់ញ៉ាំបាយគាត់សិនតែដាក់ឲ្យគេបន្តិចម្ចាស់ទឹកម្ចាស់ដីឲ្យសុំកន្លែងជ្រកគាត់មិនសូវគ្រោះថ្នាក់ទេណាហ្នឹងហើយសុំកន្លែងពីព្រោះអីកន្លែងនីមួយនីមួយសិតតែមានគេថែមានគេថែបាទ ហើយយើងល្មមមកយើងមើលឃើញទេសំបីឥឡូវញោមសំបីអាផ្លូវយើងចូលមកនេះរូបចម្លាក់យៈពីរនោះដែលយើងចូលមករបងហ្នឹងអានាងមួយមានអាឡានសេឡានោះអាថេសាឡានោះហ្នឹងអាហ្នឹងមានមនុស្សមានខ្មោចវាស្រែកដល់ឡានហ្នឹងចូលមកវាស្រែកដល់ស្រែកទៅវាថតវាថតទៅឃើញមនុស្សនៅមុខនឹងឯងមានឡានទៀតតែមើលខាងក្រៅទេអត់មានទេអាកាមេរ៉ាវាឃើញយើងអត់ឃើញវាថតបានបើវាស្រែកអញ្ចឹងរូបនីមួយមួយមានអ្នកថែអញ្ចឹងបានព្រះអង្គបណ្ឌិតដាក់រៀនសូត្រជ្រៅជ្រះខាងបណ្ឌិតបាលីនៅស្រុកខ្មែរពេលបានមកដល់វត្តយើងនេះលោកមានសង្ឃការថាអូលោកឪលោកឪសង់ព្រះពុទ្ធនោះអស្ចារ្យធំធំហើយលោកឪសង់ព្រះព្រហ្មព្រះអិនជាស្ដេចរបស់ទេវបុត្រទេវតាអញ្ចឹងអ្នកថែក៏ធំដែរមានបុណ្យស័ក្តិធំមកថែរូបអស់ហ្នឹងតែយើងមិនដឹងបើនៅក្នុងកពីដឹងបើយោមបើសភៅមើលប្រត្រែបេដកហ្នឹងមើលយូរយូរជួបហ៎ជួបតែញោមចង់ដឹងភ្លាមឲ្យលោកទេហ្នឹងច្បាស់ជាងមើលសភៅបើញោមមើលសភៅច្បាស់ជាងអាមាទេតែបើមានពីរហ្នឹងតែញោមអត់មានពេលតែញោមមើលទៅឃើញមានរូបអ្នកកន្លែងមួយមួយសិតមានអ្នកថែរក្សាបើនេះចំសំដែងអំពីព្រះអង្គនៃព្រះភ្នោះរួចហើយឥឡូវងាកមកព្រោះត្បិតយើងមានអាស្រ័យព្រះបរមសាលានេះឯងជាលំនៅអំពីនេះតទៅហើយសំព្រះបរមសាលានេះនឹងនៅទំនេរអត់អ្នកឯណាមួយឡើយអោម្លោះហើយសំសត្វទាំងឡាយនឹងមកយាយីរីឯព្រះកុដក៏នឹងស្ងាត់ជ្រងំពុំមានអ្នកពិភរក្សាម្លោះហើយសំនឹងបាក់អទ្រុឌទ្រោមទៅជាអាសាអត្កាទៅព្រះអង្គលើព្រះកបវរដាក់លើព្រះកេសវេសេសបង្គំដោយបញ្ចប្រដៅស្ថាននៅមុខនៅខាងមុខព្រះបរមសាលាហើយព្រះអង្គស្ថិតនៅនាឋាននោះឯងអងបបតយឯដល់កាលនោះមានខ្មាន់ព្រះកេសចូលទៅក្រាបថ្វាយបង្គំហើយជំរះព្រះកេសាជំរះព្រះរោលោមានៃព្រះបរមពោធិសត្វនោះលូស្រេចកើលូស្រេចហើយក៏អភិសេកស្រេចស្រោចស្រង់ទ្រង់គ្រឿងប្រដាប់សម្រាប់សត្រាល្អរុងរឿងបីដូចព្រះឥន្ទ្រាធិរាជសោយរាជសម្បត្តិស្ថិតនៅនាឋានទេវលោកនាយតែអ្នកវត្តតាំងហេតុហេតុនោះហងទៅលោកនាំយកបាលីក្នុងកម្ពីចរិយាបីដកមកសម្ដែងថាតាតាវេសត្តរោរាជារាជោចលੰបវេហយិសពាំងវដ្ឋាំងចចេធ្វាអ្នកពោសាសារិបុត្តៈហើយធម្មសេនាបតីសារិបុត្រកាលនោះព្រះបាទវេស្សន្តរបវរពោធិសត្វខត្តយៈវង្សស្រីសុរិយាវង្សអង្គរាយអធិបតីស្រីសមតិទេមហាក្សត្រថ្លៃប្រសើរនោះលុំមកលុព្រះអង្គជំរះព្រះកេស្រេចហើយទ្រង់នៅទឹកអប់ត្រឡប់នេះទៅនៅក្រចេះដួងច័ន្ទលំពងក្រស្នាគូរាជេឈ្ងុយឈ្ងុំពិសេសសឹងដល់រវងរវើយត្រឡប់នេះទៅអូធំក្លិនក៏អូពេញសាលាក្លិនព្រះអង្គគេបាញ់ក្លិនបាញ់ទឹកអប់បបដៃឯដល់កាលនោះរីឯព្រះដែលជាព្រះយុះពងពោវែងឆ្ងាយល្បីលឺសូកតោកទាសពសត្វនៅអសំនគរព្រះនគរ បើព្រះអង្គនឹងតតទៅកាន់ទិឯណានេះមួយក្តីក៏សឹងក៏ក្រៅញាប់ញ័រអំពើញាប់ណដល់ឋាននោះលុះព្រះអង្គទ្រង់បានបំពេញទានបរមត្តបារមីដ៏ផ្សេងផ្សានក្នុងព្រះハរតីអត់អត់ទាំងព្រាមព្រឹត្តបណ្ឌិតកវីហោរាបុរហត្ថទាំងឡាយមុខមន្ត្រីសេនាបតីនាំគ្នាមកជួបជុំសួរសូផ្លុំថ្វាយវុធីមង្គលពលីកានមស្ការចម្រើនព្រះពរជ័យថ្វាយព្រះបរមពោធិសត្វស្រែកហើយប្រគំនៅសັບសូដូតន្ត្រីដ៏មានសំសូពន្លឹងក៏ក្រឹកក្រក្រែងមានឧបមាបីដូក៏កលនៅកណ្ដាលមហាសមុទ្រអណ្ដាប់នោះនៃដំរីក្រដាប់គឺជាសារិយសីទាំងអស់គ្នាតាមថងបកាសិនតោសត្ថាអាហារិអាធវ សូម ណា អនុ ត មោទ នប្រ នា ក ព្រះគាថាយានអើយសូមអនុមោទនាបុណ្យសូមបានរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាទៀតណាសូមអនុមោទនា វិកាវេហើយវិខោសំដល់ទ្រង់ប្រត់ដោយនៅកន្លងធតតោបណ្ដាប់នោះព្រះនាងសុបាសុបតីទ្រង់គិតក្នុងព្រះរាជហឫទ័យថាសំដេចព្រះនាងមេត្រីដ៏ជាព្រះរាជបុត្រីសុនសាលាប្រត់ចេញអំពីតាបោះឫស្សីហើយក៏ព្រះនាងទ្រង់នឹងទ្រង់តោតប្រដាប់ប្រគ្រឿងប្រដាប់ប្រដាសម្រាប់អគ្គមហេសីទើបសំដេចព្រះនាងសុបារសុបតីយកគ្រឿងទាំងឡាយមកឲ្យសំដេចព្រះសុនសាហើយគឺព្រះភ័ព្រះភ័កោសយភ័នៅអំពលអំពោកោសយភ័ខំភ័ដល់ល្អបរិសុទ្ធគិតបច្វៈលិញពនាកាលនាយហាថៃដល់នាំដំរីយោនាំដំរីល្អបបកន្ទុយភ្លុកស្ដាំនោះងឯទន្តៈងទន្ទាដូចចិនឡោងរាជរួនមានចិនទីហ៊ានខ្លាំងហានខ្លានឹងសឹកពុនលឹកពុំផ្លឹកកំភ្លើងជើងកណ្ដាលរងរុននៃសមរភូមិសឹងតប្រដាប់នេះទៅចិត្តផ្ចង់ដោយគ្រឿងចង់